ការតាមដានការបោះឆ្នោតនៅសហភាពអឺរ៉ុបរបស់សហភាពអឺរ៉ុបគឺយើងជាយុវជនដែលបានទទួលការរៀនសូត្រដែលតែងតែតាមដានកិច្ចការនយោបាយស្ថានភាពចុងក្រោយនៅប្រទេសកម្ពុជាទាំងស្ថានភាពនយោបាយទាំងស្ថានភាពសិទ្ធិមនុស្សនិងស្ថានភាពទូទៅនៅក្នុងប្រទេសកម្ពុជាហើយយើងមានវាគ្មិនពីររូបទៀតដែលនឹងចូលរួមជាមួយយើងគឺកញ្ញាលឹមកានិកានិងលោកទេមនោរមជំរាបសួរកញ្ញាលឹមកានិកាជំរាបសួរលោកទេមនោរមជំរាបសួរជុំលៀងហើយជំរាបសួ
Join motion for resolution by five political groups on the continuous crackdown of political opposition in Cambodia. So the resolution as a whole by roll call vote, the vote is open. The vote is closed and it has been adopted. But you can have មានការគ្រប់គ្រងច្រើនមែនទែនក្នុងចំណោមសមាជិកសភារបស់ដែលចូលរួមប្រាំរយកៅសិបបួននាក់គឺការបោះឆ្នោតគ្រប់គ្រងញាត់បន្ទាន់នេះមានរហូតដល់ទៅប្រាំរយម្ភៃប្រាំមួយសំឡេងគឺយើងអាចថាកៅសិបភាគរយដែលបានបោះឆ្នោតគ្រប់គ្រងលោកទេមនុរមនៅក្នុងញាត់ទាំងដល់ប្រាំចំណុចដែលសភារបស់បានអនុម័តថាតើចំណុចសំខាន់សំខាន់នៅក្នុងញាត់នឹងមានអ្វីខ្លះសូមអញ្ជើញលោកទេមនុរមបកស្រាយបាទសូមអញ្ជើញ បាទអរគុណលោកអង្គជឹងឌៀងហើយជាបឋមខ្ញុំសូមថ្វាយបង្គំព្រះតេរានជារៈគ្រប់ព្រះអង្គហើយសូមគោរពជំនុំជាតិដែលកំពុងតែតាមដានសម្លេងនៃការផ្សាយរបស់យើងថ្ងៃនេះមុននឹងឆ្លើយនឹងសំណួររបស់លោកអង្គជឹងឌៀងខ្ញុំសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅដល់ថ្នាក់ដឹកនាំយើងកំពូលដែលលោកបាន បណ្ដោះបណ្ដាលយុវជនដើម្បីឲ្យធ្វើកិច្ចការបរទេសហើយនឹងគាត់ផ្ដល់នៅទំនុកចិត្តជាពិសេសយើងដូចឃើញស្រាប់ហើយថាយុវជនបន្តវេនគឺយើងត្រូវការបណ្ដោះបណ្ដាលពីថ្នាក់ដឹកនាំកម្ពុជាពេលដែលយើងទៅជួបនៅសមាជិកនៅសហភាពអឺរ៉ុបគឺពេលដែលលោកប្រធានសមរងស៊ីគាត់បានមាន កិច្ចការសំខាន់ទៅធ្វើទស្សនកិច្ចនៅប្រទេសអូស្ត្រាលីលោកស្រីមូសុខគាត់នៅសហរដ្ឋអាមេរិក អញ្ចឹងតួនាទីដែលយើងធ្វើកិច្ចការនៅក្នុងសហភាពអឺរ៉ុបបានធ្លាក់មកលើយុវជនជំនាន់ក្រោយដូចជាអឹងជំនាញកញ្ញាលឹមកានិកាខ្ញុំបានជាដើមនេះគឺជាសក្ខីភាពមួយហើយនឹងការដឹងគុណមួយដល់លោកប្រធានសមរងស៊ីជាមួយនឹងស្រីមូសុខគូនិងស្រីជំនុំសុមរាដែលគាត់បានបន្តបណ្ដាលយុវជនគឺពួកខ្ញុំមិនមែនជាយុវជនដែលមាននិន្នាការដូចថាជ្រុលនិយមឬមួយក៏មាន ខ្សែស្រឡាយជាប់ជាមួយនឹងសញ្ញាថ្នាក់ដឹកនាំណាទេយើងធ្វើកិច្ចការនេះគឺធ្វើដោយទទួលបាននៅការអប់រំពីថ្នាក់ដឹកនាំនេះជាចំណុចសំខាន់ដែលខ្ញុំចង់ផ្ដល់ជាលើកទឹកចិត្តដល់យុវជនខ្មែរទាំងអស់ដែលនៅក្នុងប្រទេសកម្ពុជាថាយើងខំខិតខំប្រឹងប្រែងធ្វើកិច្ចការដើម្បីបំរើជាតិគឺនៅក្នុងគណៈបក ប្រឆាំងរបស់យើងគណៈបកសង្គ្រោះជាតិក្តីគណៈបកផ្សេងៗក្តីយើងមើលឃើញថាថ្នាក់ដឹកនាំណាដែលមានគុណតម្លៃគឺគាត់តែងតែផ្ដល់នៅឱកាសដល់យើងដើម្បីឈានទៅដឹកនាំប្រទេសឈានទៅធ្វើកិច្ចការដើម្បីជួយប្រទេសជាតិខ្ញុំវិលមកសំណួររបស់លោកអឹមជឹងឌៀងវិញតកតងជាមួយនឹងសហភាពអឺរ៉ុបដែលមាន ធ្វើសេចក្តីសម្រេចកាលពីថ្ងៃពុធកន្លងខែពុខកន្លងទៅនេះគឺសេចក្តីសម្រេចនេះគឺមានចំណុចសំខាន់ជាច្រើនហើយទូលំទូលាយចំណុចសំខាន់ទីមួយគឺគាត់ថ្កោលទោសយ៉ាងដាច់អហង្ការចំណុចទីមួយថ្កោលទោសយ៉ាងដាច់អហង្ការចំពោះរដ្ឋាភិបាលលោកហ៊ុនសែនដែលតែងតែធ្វើទុកបុកម្នេញទៅដល់គណៈបកប្រឆាំងធ្វើទុកបុកម្នេញទៅដល់ ក្រមសង្គមស៊ីវិលសហជីពហើយនឹងពលករកម្មករនាគាវើលជាដំណាក់នេះគឺជាចំណុចសំខាន់ global រួមតែម្ដងដែលគាត់ថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការរំលាយហើយធ្វើឲ្យគំនិតគណៈបកប្រឆាំងនេះគឺជាគោលញាត់ដំបូងគឺអញ្ចឹងគាត់ថ្កោលទោសយ៉ាងដាច់អហង្ការនៅក្នុងសេចក្តីសម្រេចទាំង 15 ចំណុចហ្នឹងគឺផ្ដោតសំខាន់មែនទែនតកតងជាមួយនឹងការបោះឆ្នោតនៅក្នុងថ្ងៃអនាគតនេះគឺការបោះឆ្នោតដែលកំពុងតែរៀបចំនេះគឺសហភាពអឺរ៉ុបនឹងបញ្ជូន
នៅសង្កេតការតំបីខ្លមមើលហើយនឹងមានកំណត់ត្រាយ៉ាងសំខាន់ហើយចាំបាច់បំផុតដើម្បីឲ្យការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាខែមិថុនាឆ្នាំ2022ប្រកបទៅដោយតម្លាភាពហើយនឹងមានគ្មានការគម្រាមកំហែងអានឹងជាចំណុចសំខាន់ដែលសហភាពអឺរ៉ុបគាត់លើកហើយគាត់បាននិយាយថាជា ជាចំណុចជាបាត់គ្រឹះមួយសម្រាប់កសាងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាចំណុចសំខាន់មួយទៀតគឺគាត់តាក់ទងជាមួយនឹងការអោយទៀមទីឲ្យរដ្ឋាភិបាលកម្ពុជាទម្លាក់ចោលរាល់ការចោទប្រកាន់ហើយនឹងដោះលែងអ្នកទោសម្នាក់សិកាដោះលែងសកម្មជនដែលតវ៉ានៅក្នុងសហជីពក្តីនៅក្នុងសកម្មជនរបស់ ដែលរដ្ឋាភិបាលបានចាប់ដាក់ក្នុងពន្ធនាគារក្តីនឹងគឺត្រូវតែដោះលែងជាបន្ទាន់ហើយជានៅស្ថិតនៅក្នុងញត្តិនេះគឺទាមទារឲ្យរដ្ឋាភិបាលបញ្ឈប់ជាបន្ទាន់នៅការគម្រាមកំហែងដល់សកម្មជនដែលធ្វើកិច្ចការនៅក្នុងសង្គមធ្វើកិច្ចការនៅក្នុងផ្នែកខាងបរិស្ថានក្តីនឹងគឺជាចំណុចសំខាន់ដែលសហគមន៍អឺរ៉ុបបានចុះ បានអនុម័តញត្តិនៅក្នុងពេលកន្លងមកមានដល់5ចំណុចខ្ញុំសូមបន្តទៅទៀតនេះតកតងជាមួយចំណុចទី4ចំណុចទី5សង្កត់ធ្ងន់ថាប្រទេសកម្ពុជាដែលបានបោះឆ្នោតកន្លងមកនៅក្នុងឆ្នាំថ្ងៃទី24កក្កដាឆ្នាំ2018ហើយមានគណៈបកប្រជាជនបានទទួលអាសនៈទាំងអស់ នៅក្នុងសភាគឺគណៈបកប្រជាជនបានធ្វើច្បាប់វិសោធនកម្មច្បាប់ដែលអនុញ្ញាតឲ្យរដ្ឋាភិបាលនឹងគ្រប់គ្រងអំណាចដោយឯកបកអានឹងគឺធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅក្នុងកម្ពុជានឹងវាផ្ទុយអំពីច្បាប់រដ្ឋធម្មនុញ្ញអញ្ចឹងហើយសហភាពអឺរ៉ុបនឹងបានទាមទារឲ្យរដ្ឋាភិបាលនឹងកែលម្អលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាវិញ នៅក្នុងភាសាការទូតគេតែងតែនិយាយរបៀបលក្ខណៈជាមិនសូវជាធ្ងន់ទេប៉ុន្តែភាសាការទូតគឺអញ្ចឹងគេមិនដែលនិយាយភាសាដោយរបៀបរបៀបនេះថាខ្មែរយើងចង់និយាយភាសាដូចថាខ្លាំងៗតែភាសាការទូតរបស់គេគឺបើសិនតែគេនិយាយថាគេទៀមទាគឺអេអឹមពីលនឹងគឺគេមានការប្រួយបារម្ភនឹងគឺចំណុចការទូតគឺសំខាន់ខ្លាំងហើយរហូតដល់ ឈានទៅដល់ដាក់ទណ្ឌកម្មនៃច្បាប់ដាក់នឹងជាចំណុចសំខាន់ដែលការទៀមទារបស់អឺរ៉ុបចំណុចទី7គឺរដ្ឋាភិបាល7នីវឲ្យឈ្មោះទៅរោគធ្វើការឈ្មោះទៅរោគលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋគោរពសិទ្ធិមនុស្សសេរីភាពចូលរួមមានការអនុវត្តបញ្ញត្តិរដ្ឋច្បាប់នៃរដ្ឋធម្មនុញ្ញតាក់ទងជាមួយនឹង ពហុនិយមសេរីភាពក្នុងការបង្កើតសមាគមនិងការបញ្ចេញមតិនិងកត់សម្គាល់រួមដោយគោលបំណងធានាឲ្យមានការបោះឆ្នោតសេរីនិងកំឡុងពេលថ្ងៃទី5ខែមិថុនាឆ្នាំ2022ដូចជាការបោះឆ្នោតឆ្នោតជាតិនៅក្នុងឆ្នាំ2022និង2023 វាមានប្រព្រឹត្តទៅបានល្អលុត្រាណាតែមានគណៈបកសង្គ្រោះជាតិចូលរួំនឹងគឺជាចំណុចសំខាន់ដែលសហភាពអឺរ៉ុបបានដាក់ចូលក្នុងញត្តិគាត់បាននិយាយសង្កត់ធ្ងន់ឲ្យម្ដងទៀតថាការបោះឆ្នោតឆ្នាំ2022បោះឆ្នោតស្គមសង្កាត់នេះត្រូវតែមានតម្លាភាពយុត្តិធម៌សេរីហើយគ្មានការគម្រាមកំហែង រហូតដល់ឆ្នាំ2023ត្រូវតែមានគណៈបកសង្គ្រោះជាតិចូលរួំនៅក្នុងការបោះឆ្នោតធ្វើនយោបាយដោយសេរីយុត្តិធម៌បើមិនដូចនេះទេគឺសហភាពអឺរ៉ុបនឹងដាក់ទណ្ឌកម្មហើយនេះជាចំណុចសំខាន់ដែលសហភាពអឺរ៉ុបបានបានដាក់ចូលទៅក្នុងញត្តិរបស់គេបានអនុម័តចំណុចទី8 គៀមលឹកអំពីថាកម្ពុជា ពហុនិយមនិងលទ្ធិប្រជាធិបតេយ្យអាចរីកចម្រើនទៅបាននៅក្នុងសង្គមប្រជាពលរដ្ឋអាចបញ្ចេញមតិបានដោយសេរីតាមប្រព័ន្ធអនឡាញនិងក្រៅប្រព័ន្ធអនឡាញអ្នកសារព័ត៌មាន
net yoga doi se ray bong hai am pila tap pol pol vajot chia sa thi ran na mien ca phuoi bo rom doi rat tha di bal ban ye ji chia ban to ban top neu propon sap sa ai ca ri chap da kuk net sa por mien hai nung se cray prien chap mui chum nuon da tiet tuong chum mui nung digital hai nung hao tha internet gateway internet gateway នេះក៏បានលោកទិនសំឡងស៊ីបានផ្ញើបានធ្វើសំណើទៅឲ្យសហភាពអឺរ៉ុបផងដែរដោយមើលឃើញតែកន្លងមកប្រទេសកម្ពុជាបានធ្វើច្បាប់មួយដែលបិទសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិជាពិសេសនៅក្នុង Facebook ធ្វើដូចជាប្រទេសចិនផងដែរអញ្ចឹងដូច្នេះបានជាសហភាពអឺរ៉ុបទាមទារឲ្យទម្លាក់ចោលច្បាប់នឹងលុបចោលច្បាប់នឹងដែលច្បាប់បំបិតសិទ្ធិសេរីភាពហើយបំបិតលេខថា ការបញ្ចេញមតិអីជាដើមឡើយហើយធ្វើឲ្យ đã thlop tại phsai ban mươl rohot dol 10k mà 10k đối Facebook bọn lô son ra nưng thlak mà nơ sol trâm ta 2k 3k អញ្ចឹង chăng anăng hay chi chi đối sa tại propuan gateway đai khnô khnô prate Kampuchea jeung nưng trâu ban krob krong đối rot amnai lô khun sai nưng ko sa phiep borop min ka pruy borom hay tiem ti oi lup chao nei chbab nưng phong đai ចំណុច ទី 9 តកតង ជាមួយ នឹង តកតង ជាមួយ នឹង កម្មជន ផ្នែក ខាង បរិស្ថាន សហភាព អឺរ៉ុប បាន មាន ការ ព្រួយ បារម្ភ អំពី ការ កាន ឡើង នៃ ការ បង្ក្រាប លើ សកម្មជន បរិស្ថាន រួម ទាំង មាន កំណត់ គោល ដៅ នៅ ក្នុង ការ កាត់ ក្តី hay khnong paribot de mien ka sop khai thue oy ka ka bomphlaing prey chuen nung vi mien luen kan ta luen nou khnong pe da mien chngui covid ni ke ban bongkrap sakamachun parithan hay hay thue oy puok chmuoy tocharit nung ka bomphlaing prey che kan khlang duchna hay សហភាពអឺរ៉ុបក៏មានដាក់ចូលនៅក្នុងញត្តិហើយទៀមទីឲ្យកែលម្អផ្នែកខាងអ្នកជួយថែទាំអ្នកការពារបរិស្ថាននេះជាដើមឡើយចំណុចទី10គឺរំលឹកឡើងនៃការព្រួយបារម្ភអំពី អំពីការគរំលោកដីធ្លីហើយការរំលោកដីធ្លីនេះគឺអ្នកដែលរំលោកដីធ្លីនឹងគឺតកតងទៅរដ្ឋាភិបាលនឹងគឺគ្មានមាននីតិវិធីទេគឺមិនដែលមានបានចាប់ពួកអ្នកដែលរំលោកដីធ្លីនឹងទៅចាប់ដាក់ពន្ធនាគារឬស្អីទេគឺមានតែសហគមន៍ហើយមានតែអ្នកដែល เตรียมตีอตวานึงเวรงครุษโดยสาแต่อัญญาโทนึงถือบาปสหคมถือบาปเนี่ยได้เตรียมตีจะดำละนึงให้ชีจำนวนสำคัญแต่สหภาพยุโรปบานเตรียมตีอันนึงสังกัดทวนจำนวนที่ 11 គឺគាត់សហភាពអឺរ៉ុបបានលើកអំពីកូដកម្មសមាជិកកូដកម្មហើយនឹងវិធានការដែលធ្វើទុកបុកម្នេញដល់នាការវើលហើយនឹងសហជីពនឹងក៏សហភាពអឺរ៉ុបបានលើកមកដាក់នៅក្នុងអញ្ញត្តិដែរសហភាពអឺរ៉ុបបានរំលឹក នៅការព្រួយបារម្ភរបស់ខ្លួនអំពីការឃុំខ្លួននិងការចោទប្រកាន់បទប្រមត្តនសម្ដៅទៅលើថ្នាក់ដឹកនាំនិងគណៈកម្មការនយោបាយនយោជិកនាការវើលវិធានការដែលអនុម័តដោយអាជ្ញាធរដោយលើកឡើងអំពីកង្វល់ពីសុខភាពសាធារណៈដែលរំខានដល់គោលតកម្មហើយនិងសកម្មភាពការងារ
ដោយសន្តិវិធីនឹងស្របច្បាប់គាត់សម្គាល់ថាអន្តរជាតិមានការដោះលែងចំនួន ខ្ញុំសូមសង្ខេបធម្មនេះបន្តិចដើម្បីបន្តទៅមុខទៀតឲ្យមានជុំលៀងបន្តរឿងផ្សេងៗមួយចំនួនសិនដើម្បីយើងស្លេសធម្មនេះសិនដើម្បីកុំឲ្យវិញពេកយើងចាប់នឹងយើងនឹងចាប់បន្តពីចំណុចទី13អីចឹងបាទអរគុណលោកទេមនោរមអរគុណកញ្ញាកណ្ការខ្ញុំឃើញខ្ញុំក៏បានអានញត្តិដែលសភារដ្ឋគាត់បានលោកបានអនុម័តកាលពីថ្ងៃទី 5 ឧសភាដែរអ្វីដែលខ្ញុំមើលឃើញគឺញត្តិនេះចំណុចសំខាន់ជាងគេដែលខ្ញុំចាប់អារម្មណ៍ក្នុងនាមខ្លួនខ្ញុំផ្ទាល់គឺគេឲ្យសភារដ្ឋជំរុញឲ្យគណៈកម្មការរដ្ឋដែលគេហៅថារដ្ឋាភិបាលអរ៉ុបពិនិត្យមើលឲ្យបានដិតដល់ចំពោះការព្យុះ EBA ថាតើការព្យុះ EBA នេះគឺប៉ះពាល់តនកម្មទៅលើរដ្ឋាភិបាល ឬប៉ះពាល់ទៅលើជនស៊ីវិលធម្មតាហើយចំណុចសំខាន់មួយទៀតគឺត្រង់ចំណុចដែលសភារដ្ឋជំរុញឲ្យគណៈកម្មការដាក់តនកម្មឲ្យចំគោលដៅគឺ ឧទាហរណ៍ចំគឺហ៊ុនសែនគឺរួមមានទាំងការបិទតតកាមិនឲ្យចូលមកសហភាពអឺរ៉ុបនិងការបង្កក្របសម្បត្តិផងដែរអានេះដែលខ្ញុំមើលឃើញចំណុចសំខាន់ជាងគេដែលសម្រាប់ខ្លួនខ្ញុំដែលខ្ញុំមើលឃើញចំណុចសំខាន់ជាងគេចំពោះកញ្ញាលឹមកណិការតើតនកម្មឬញត្តិដែលសហភាពអឺរ៉ុបទើបតែបានអនុម័តថាតើ រដ្ឋាភិបាលឬក៏របបក្រុងភ្នំពេញអាជ្ញាធរក្រុងភ្នំពេញគាត់នឹងអើពើឬមួយក៏គាត់នឹងផិតភ័យឬមានផលប៉ះពាល់ដែរឬទេចំពោះរបបទីក្រុងភ្នំពេញឬរបបហ៊ុនសែនសូមជឿកញ្ញាកណិការចាសសំទោលៀងមិញកាត់ទីទួតខ្ញុំអត់បានលើសសំណួរសំជ័យម្ដងទៀតបានអត់សំទោលបាទចង់សួរថាតើ ញត្តិរបស់សហភាពអឺរ៉ុបរេសូលូសិនរបស់សហភាពអឺរ៉ុបនឹងអាចធ្វើឲ្យរបបក្រុងភ្នំពេញរបបហ៊ុនសែនគាត់ភ្ញាក់ខ្លួនដែរឬទេគាត់ដឹងខ្លួនដែរឬទេគាត់ស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញដែរឬទេបាទសូមជឿចាចាចំពោះខ្ញុំពេលដែលយើងជានរដ្ឋមន្ត្រីយើងក៏តែមានតួនាទីល្អដែរសម្រាប់អង្គការជាតិសម្រាប់ប្រទេសខែវ៉ាង ពេលរដ្ឋសភាពេលសហហបដាក់តុងដែកកំណងមានន័យថាអីមានថាលោកហ៊ុនសែនឬក៏រដ្ឋាភិបាលនឹងកាន់យកគឺអត់ល្អអត់ល្អមែនទែនពូប្រសិនជាគាត់ដាំណាប្រសិនជាគាត់បានធ្វើល្អជាមួយប្រទេសយើងដឹកនាំប្រទេសយើងល្អគេមិនដាក់តុងដែកកំទេ Donc, il y a des gens qui ont fait des choses. ខ្លាំងមែនតើមិនមែនទីទូទៅខ្លាំងមែនតើដូច្នេះពេលដែលយើងទៅសហអឺរ៉ុបនឹងយើងទៅនឹងដើម្បីធ្វើសកម្មភាពល្អដើម្បីការពារផលប្រយោជន៍របស់ប្រជាជនយើងព្រោះហ្នឹងគឺជាសិទ្ធិរបស់គេដែលលោកហ៊ុនសែនថាគោរពដែរមិនមែនគោរពមានន័យថាគាត់ធ្វើខុសធ្វើខុសឲ្យប្រទេសមួយតមូលហ្នឹងអត់ថ្លាក់ទៅអស់អានឹងគឺអត់បានទេ អានឹងគឺខ្ញុំនិយាយចឹងដល់សារខ្ញុំជាតិខ្មែរដូច្នេះខ្ញុំស្រឡាញ់ប្រទេសខ្ញុំខ្ញុំអាចចង់ប្រទេសខ្ញុំ
kim a chung pite kim chung pite kim da ta mok ma men admin future samrap yu wit chon anya lu chi prathi to pitai admin ka korup sit menu anung gat lo te to shi ave da yung man sam pi saha hop yung man look chen point do ta yung chong yung man sam pi kwat oi kana pak de chang do participer bel mien ka watch not timui tipi yung sam oi saha hop ka pi kana pak de chang nang mine ta ai yung man sam pi kwat oi ka pi kana pak plunting kam ake tfa babl ko ake murum roi kana pak plunting do dal ke rom rie kana pak san krutien ani ku yung man ye klang na nang got no le pointi nang pu ave de lo konsen ban tro ku at lo amen at lo at lo ate ti ba yung ban som ai mien ka ba chno chu mu se tsrai pi na yu te twa anung ku chi son kan men ten ti be se ti yung ban som ai sa ha pi europe ka pi papriot ruba petit protition pa de ke to ba chno OK, ta botch not to me sur les pieds comme da son pied le petit chun le voyeur petit chun le voyeur bien sait botch not to me ne pas que pas que chun da que chang man anan que chi how non sur les pieds non set le voyeur donc il y a un sam ai sa ha pied sa ha hop ai crop crong dem na ka ba chna lo ni a klang men ten kom a kwat verse chat anang ku chi katapatek ro ba sa ha hop nang katapatek ro ba yung da yung tha ta ni ye pi ka pet men na knong pete kampuchea po yung dang tha na knong a pete kampuchea yung pu chi pro ra yung ke pere ki ni ye tan tin tuot ke chap da no knong ponte niki do chna da yeung no sok phyeong da yeung no pari da yeung no rob nang anen ke chi tu ni chi ro bo yeung tha ta yasam reng ro ba bang o nang pu nang min no yon ye no no le tok nang to cha chumo sa ha ro ta anen ke chi pe ska kam ro bo yeung da yeung ban rep chom da yeung ban tve da yeung ban kom chui bang phon phu yeung dang tha ka bo chna nang ku jet model hai ta do chne kyeom sa khom tha ke ban lu so yeung nang ti bise tiet lot of hal ro ba nyai nang ku lo all maintain le pem hoi dem nang ri na knong sa ha hom nang bo chna dam bai phnya sa nang do lo khon chen ta ba akun kanya lum kanika nghiệp mong lục tề mà nó rúm sầm nuốt đợt đái thật ta robot hôn sàn quạt nâng cai khluôn rư nhặt khluôn rư quạt nâng đa là thị bị chia lại thập tay làng vinh tế cày bị nhặt trong cày đã bao sạp phiền và không đi mà sầm chín lục tề mà rúm bạn ở cồn sầm nuốt nó sừng khán rồi sạp phiền robot ban ban lướt chấm nơi sừng khán mùi tiết đài nơi khăn ông chấm nơi tì đọc pí còn lực tha bất thế cam bất chi những cặp phong tận đào tương nhịt tí chi bất thiên bà diền hay chẳng rốt bàn nhà chi lý khất nhà chi nhát môi tơ tiêm ti ao samachik à diền hay nưng samachik ở rốt còn đã sầm biết tận đôi khôn sai nưng đại khôn ông điềm chi bất thiên à diền bất to bên nưng thôi rằng ná ở miền cả bọt nót sẽ lấy trầm trớ nương như tuyệt thua nơi ngay thì phạm khai mịt tổn á chứ nằm bí bọn ở phải bí hai nâng chứ nằm bí bọn ở phải bay hàng mục nâng cứ chứ ca tiêm tiêm mùi tiết đài là xa phía bọc bàn tiêm tiêm luôn ai thóng hai thua chi cầm nọt hai phía ta ói xa phía phía ta ói à riêng nâng chui đã xâm phía ta ói đô con sáng thua dạng ná khai luôn vấn mọc đa ngồi lưu lực thị bà chê tập tay là mình phút à riêng không nghiêm chỉ mục mọt à diễn bờ miên bờ tê muối rưỡi cả bờ tê pi bờ căn là bò cùng ní nâng
ចំពោះបញ្ហាក្នុងនាមប្រទេសកម្ពុជាជាប្រធានអាស៊ាននៅពេលដែលយើងជួបតំណាងរាស្ត្រហើយយើងបានស្ដាប់ការជជែកដេញដោលរបស់តំណាងរាស្ត្រសភាអឺរ៉ុបយើងក៏បានឮដែរថាតំណាងរាស្ត្រសភាអឺរ៉ុបគាត់បានបញ្ចេញមតិថាហ៊ុនសែនគាត់បានទៅភូមាជំរុញឲ្យភូមាដោះលែងអង្គសានស៊ូជីស្ដារលទ្ធិប្រជាធិបតេយ្យនៅប្រទេសភូមាប៉ុន្តែហ៊ុនសែនខ្លួនឯងគាត់មិនបានដោះលែងនិងទម្លាក់ចោលការចោទប្រកាន់ទៅលើលោកសំរងស៊ីលោកកឹមសុខាឬថ្នាក់ដឹកនាំសង្គ្រោះជាតិឲ្យមិនការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនៅកម្ពុជាទេប៉ុន្តែគាត់បានទៅឲ្យយោបល់ទៅភូមាឲ្យស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនៅប្រទេសភូមាបាទអរគុណត្រឹមត្រូវជំនាញលើកចំណុចនេះត្រឹមត្រូវហើយចំណុចមួយទៀតដែលសំខាន់ដែលកំពុងតែដេកដោលសមាជិកសភាអឺរ៉ុបនេះកំពុងតែដោលគ្នានេះខ្ញុំឮសំណួរមួយដែលសមាជិកសភាអឺរ៉ុបគាត់បានដាក់សំណួរសួរថាប្រទេសមួយដែលមានប្រព័ន្ធតុលាការដែលគ្រប់គ្រងទៅដោយរដ្ឋអំណាចគាត់សម្ដៅមកលើកម្ពុជាហ្នឹងណាហើយគាត់ថាតើប្រទេសហ្នឹងអាចមានលទ្ធិប្រជាធិបតេយ្យដែរឬទេហើយសភាទាំងមូលហ្នឹងគាត់ដូចថាស្រ័យថានងមិនអាចទៅរួចទេព្រោះប្រទេសមួយដែលតុលាការគ្រប់គ្រងដោយរដ្ឋអំណាចហើយបលិះគ្រប់គ្រងដោយរដ្ឋអំណាចគោជបគ្រប់គ្រងដោយរដ្ឋអំណាចហើយការបោះឆ្នោតហ្នឹងវាមិនអាចសេរីហើយនឹងប្រទេសហ្នឹងមិនអាចមានលទ្ធិប្រជាធិបតេយ្យទៅរួចទេនៅក្នុងប្រទេសកម្ពុជាយើងគឺសភាអឺរ៉ុបគេបោះឆ្នោតគ្រប់គ្រងញាត់ធំធេងឲ្យដាក់ទណ្ឌកម្មហ្នឹងគឺគេមើលឃើញអញ្ចឹងមើលឃើញថាប្រទេសកម្ពុជាឥឡូវនេះគឺរដ្ឋអំណាចគឺគ្រប់គ្រងគ្រប់ស្ថាប័នទាំងអស់វាមិនមែនជាស្ថាប័នមួយដែលធ្វើការដើម្បីបម្រើរដ្ឋទេគឺស្ថាប័នមួយដែលធ្វើការដើម្បីបម្រើបកតុលាការក៏នៅក្រោមអំណាចរបស់លោកហ៊ុនសែនរដ្ឋអំណាចផ្សេងផ្សេងទៀតគ្រប់ក្រសួងទាំងអស់ក៏នៅក្រោមអំណាចរបស់មេដឹកនាំអញ្ចឹងប្រទេសកម្ពុជាមិនអាចឈានទៅរកលទ្ធិប្រជាធិបតេយ្យទៅរួចដែរនេះគឺជាសំណួរមួយដ៏សំខាន់ដែលសមាជិកអឺរ៉ុបនឹងក៏ដាក់សំណួរចូលទៅក្នុងនឹងហើយមានធ្វើឲ្យសំលេងក្រេវក្រោធហើយសំណួរដ៏អស្ចារ្យមែនទែនដែលក៏ដាក់សំណួរសួរថាប្រទេសមួយដែលមានតុលាការគ្រប់គ្រងដោយរដ្ឋអំណាចនឹងតើប្រទេសនឹងអាចមានលទ្ធិប្រជាធិបតេយ្យដែរឬទេនឹងចម្លើយគឺអត់មានតើសោះអត់មានលទ្ធិប្រជាធិបតេយ្យទេដល់រាបណាប្រទេសនឹងរដ្ឋថាភិបាលក្រសួងតុលាការនៅក្រោមរដ្ឋអំណាចអញ្ចឹងបានគេទៀមទាឲ្យតម្លាក់ចោលរកាចោលប្រកាន់តម្លាក់ចោលរាល់ច្បាប់នានាដែលសភាអឯកបៈនឹងអនុម័តនឹងត្រូវតម្លាក់ចោលទាំងអស់ព្រោះអីវាមិនមានលក្ខណៈជាលទ្ធិប្រជាធិបតេយ្យទេនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញក្តីនៅក្នុងសន្ធិសញ្ញាទីក្រុងប៉ារីសដែរគេបានចែងច្បាស់ណាស់ថាតើប្រទេសកម្ពុជាត្រូវតែដើរលើរបបលទ្ធិប្រជាធិបតេយ្យសេរីពហុបកបច្ចុប្បន្នគឺកម្ពុជាយើងមិនមានពហុបកទេគឺកម្ពុជាយើងគឺឈរលើដឹកនាំដោយឯកបកនឹងហើយបានជាប្រទេសកម្ពុជាយើងស្ទើរតែគេថាមិនទទួលស្គាល់ថាជាប្រទេសមួយដែលមានរដ្ឋាភិបាលស្របច្បាប់រួចទៅហើយអានឹងក្នុងចំណុចទី3ខ្ញុំវិលមកវិញចំណុចទី3គេតាក់ទងជាមួយនឹងទុកភាខ្លួននៅក្នុងប្រទេសថៃលោកប្រធានសមាជិកក៏បានដាក់សំណើទៅដែរដើម្បីគាត់ព្រោះគាត់មានកង្វល់ថាជាប្រវត្តិខ្មែរយើងសកម្មជនដែលចូលនៅក្នុងប្រទេសថៃនឹងត្រូវបានធ្វើទុកបុកម្នេញដោយអាជ្ញាធរខ្មែរនឹងមកនៅក្នុងប្រទេសថៃបន្លំខ្លួនធ្វើជាជនស៊ីវិលហើយបានចាប់ចម្រិតបដិងផ្ដោតឲ្យអាជ្ញាធរថៃនឹងចាប់យកគាត់យកទៅដាក់ក្នុងពន្ធនាគារហើយអាជ្ញាធរថៃនឹងបញ្ជូនគាត់នឹងដោយបង្ខំទៅក្នុងប្រទេសកម្ពុជាវិញអានឹងជាចំណុចដែលថ្នាក់ដឹកនាំសង្គ្រោះជាតិមានកង្វល់ឲ្យបានស្នើសុំទៅឲ្យសហភាពអឺរ៉ុបនឹងដាក់ចូលក្នុងញត្តិដើម្បីធ្វើម៉េចឲ្យមាន
ប្រសាឡើងវិញចំពោះការពារជនភៀសខ្លួនដែលរត់ចេញពីភ័យខ្លួនរត់ចេញពីស្រុកខ្មែរយើងមកនៅស្រុកថៃហ្នឹងឲ្យមានការគាំពារហើយចំណុចទី14ជាចំណុចសំខាន់ដែលបានមិនតាន់ដែលធ្លាប់មានគឺសហគមន៍របស់ស្វាគមន៍ស្វាគមន៍ឲ្យតុលាការស្វាគមន៍តុលាការបារាំងដែលរបស់បារាំងដែលបានកាត់ទោស ទៅលើឧត្តមសេនីយ៍ពីរនាក់គឺលោកហេងប៊ុនហៀងជាមួយនឹងលោកហ៊ុយពិសិដ្ឋដែលបានប្រព្រឹត្តនៅអំពើភេរវកម្មបោកប្របែកបានសម្លាប់នៅ16នាក់ហើយប្របួសជាង100នាក់ទៀមទាឲ្យតុលាការទៀមទាឲ្យប៉ូលីសអង្គតេប៉ូលរອບនឹងដាក់ចូលទៅក្នុងបញ្ជីក្រហមដើម្បីតាមចាប់លោកហេងប៊ុនហៀងហើយនឹង លោកហ៊ុយពិសិដ្ឋនឹងយកមកផ្ដំទាទូកទៅតាមច្បាប់នឹងគឺជាចំណុចសំខាន់ដែលតុលាការដែលសហភាពអឺរ៉ុបបានដាក់ចូលក្នុងញត្តិរបស់ខ្លួនប្រាប់ឲ្យអង្គអង្គតេប៉ូលនឹងចាប់នាំខ្លួនដំសេនីហ៊ុយពិសិដ្ឋហើយនឹងហេងប៊ុនហៀងនៅពេលដែលហ៊ុយពិសិដ្ឋហេងប៊ុនហៀងនឹងចេញមកក្រៅប្រទេសនៅក្នុងប្រទេសណាដែលអង្គតេប៉ូលគេអាចមានសមត្ថកិច្ចនៅក្នុងការចាប់ខ្លួន ជនទាំងពីរនឹងបានហើយចំណុចទី15គឺរំលឹកនៅការអំពាវនាវរបស់អឺរ៉ុបដែលមានការខកចិត្តយ៉ាងខ្លាំងដោយសារតែរដ្ឋាភិបាលខ្មែរយើងមិនបានបំពេញតួនាទីនឹងកាតព្វកិច្ចក្នុងការគោរពសិទ្ធិមនុស្សគោរពសិទ្ធិសហជីពគោរពសិទ្ធិពលករឲ្យដំណាក់ធ្វើឲ្យសហភាពអឺរ៉ុបនឹងបានដក EBA នឹងវា 20%បើមិនមានការស្ដារលទ្ធិប្រជាធិបតេយ្យនឹងមិនមានការធ្វើអីប្រសើរទេសហភាពអឺរ៉ុបបានអំពាវនាវហើយហើយនឹងទាមទារឲ្យដាក់ទណ្ឌកម្មដោយប្រើច្បាប់របស់អឺរ៉ុបនឹងដើម្បីបង្កក់ទ្រព្យសម្បត្តិបង្កក់ទិដ្ឋាការហើយ target ចំមកបុគ្គលតែម្ដងគឺគោលដៅឈ្មោះទៅរកមេដឹកនាំផ្ទាល់តែម្ដងតែអាចចូលទៅពីតាគោលដៅនឹងគឺសម្ដៅទៅលើលោកហ៊ុនសែនគឺដាក់ទណ្ឌកម្មទៅលើលោកហ៊ុនសែនផ្ទាល់តែម្ដង ព្រោះអីកាលពីមុនមកគឺដាក់ទណ្ឌកម្មទៅលើបុគ្គលមួយចំនួនជុំវិញតែលើនេះគឺ target ទៅចំបុគ្គលផ្ទាល់គឺ target ទៅចំបុគ្គលណាដែលប្រើកម្លាំងទៅបង្ក្រាបពលករកូតកដែលនៅណាហ្កាវើឬក៏កូតកដែលប្រើកម្លាំងទៅ ទៅវាបង្ក្រាបអ្នកស្កម្មជនទៀមទីរឿងដីធ្លីនិងក៏បរិស្ថានជាដំណាក់ទាំងអស់នឹងហើយគឺជាចំណុចសំខាន់ដែលអរ៉ុបគេនឹងដាក់ទណ្ឌកម្មទៅលើមានបញ្ជាការឬក៏អ្នកណាជនណាដែលបានបញ្ជាឲ្យប្រើកម្លាំងទៅបង្ក្រាបអ្នកដែលធ្វើកូតកម្មបាតកម្មដោយអហិង្សាហើយទណ្ឌកម្មនេះគឺបង្កអត្រសម្បត្តិបង្កទិដ្ឋាការមិនឲ្យចូលទៅក្នុងសហភាពអឺរ៉ុបវិជាដំណាក់នឹងគឺជាចំណុចសំខាន់ដែល សហភាពអឺរ៉ុបបានដាក់ចូលក្នុងញត្តិហើយបានអនុម័តកាលពីថ្ងៃបុរោះកន្លងទៅនេះបាទលូលូហ្នឹងហើយយើងមានការចាប់អារម្មណ៍ហើយយើងឃើញថានៅក្នុងពេលដែលបោះឆ្នោតមុននឹងបោះឆ្នោតញត្តិគឺមានប្រទេស ចំនួន 3 ដែលនៅមានតិចក្នុងការដាក់ទណ្ឌកម្មគឺប្រទេសអ៊ុយក្រែនហើយនិងប្រទេសចិនកម្ពុជាយើងហើយនិងប្រទេសជប៉ុនហើយយើងមើលឃើញថាប្រទេសយើងគឺស្ថិតនៅក្នុងចំណោមប្រទេសដែលសហភាពអឺរ៉ុបនឹងយកចិត្តដាក់ខ្លាំងមែនទែនអញ្ចឹងបានជាការដេញដោលមតិនឹងគឺផលផលនៅក្នុងសហភាពអឺរ៉ុបនឹងគឺផលផលមែនទែន ហើយនៅក្នុងចំណោមការបោះឆ្នោតក៏ដូចគ្នាចឹងដែរយើងមើលឃើញថាគេមានការចាប់អារម្មណ៍មកលើប្រទេសកម្ពុជាយើងហើយខ្ញុំសូមជ្រាបឱកាសនេះធ្វើការអំពាវនាវដល់បងប្អូនជនរួមជាតិដែលនៅក្នុងប្រទេសកម្ពុជាយើងដែលកំពុងតែរៀបចំការបោះឆ្នោតសូមឲ្យមានសេចក្តីសង្ឃឹមថាពីមុនខ្ញុំតែងតែឮសូរបងប្អូនប្រជាពលរដ្ឋតែងតែមានការព្រួយបារម្ភថា ប្រសិនបើបោះចូលទៅបោះឆ្នោតរួចហើយគ្រប់គ្រងគណៈបកភ្លើងទៀនក្តីគណៈបកផ្សេងទីបើឈ្នះឆ្នោត
lô khôn sai nâng ai nâng bẩn lia đôi cái nạp bạc sổ chiên đại lý tê nâng chia sầm nua hoặc nhắm sông bị chạy thà lượng ní cứ khó bị lượng muốn muốn tí muối cái nạp bạc sổ chiên đại khôn sai bàn bẩn lia cứ chìm mê riêng muối đại đại bà chia bộ rọt khám ai nâng xa có mỏ rộp từng muốn nâng gọt dục thôi chìm mê riêng được chứ này cá bác nào năm phi phong một phi ní cứ hồ lô con san cả mình ai rừng đi cái nạp bạc thường tiên đi cái nạp bạc muối để nè nào thay lô con san nên thôi đôi cái nạp bạc sẽ có chết bàn thì chẳng ai khi ông xôm chợ cá ní ở bằng ôn ông biếng nia bằng ôn dương biên từng độc chất miền sài gòn không từ lư ở bên đại dương đại cấp vùng thuế đồng bay co sang là thị phát triển ở tây nước nông bắc tây campuchia cứ trâu chua ruộng bắc nào ở bàn bàn có rẻ xa chấm hồ rồi bỏ dưỡng cứ một mốt đồng bay co sang là thị chế đập tay nó không bắt tay cầm chia bắt ở con lục tế mình rôm nó không nhặt rồi bỏ sập hìa rộp ní cứ dưỡng khơi nè thá sập hìa rộp ban chùm rung ai cái nạ cam mặt cả rộp lục bàn lục dốc chất tục đạn tam đàn ở ban trẻ lẹ ở ban đất đó chấm phu ca bỏ sản nơi bắt tay cầm chia nâng thiên nhiên tha cả nạ bạc đại ác lang chia cái nắp bạc và trang quần bạc cốt ủn thò đôi chia cái nắp bạc lên tiếng mình tới ban ở rùm liêi nông hai pol đôi cái nắp bạc song cùi chiết miếng này ha sau khi rốt cái ban dốc chất tốc đạt tam đan cả bao sao nơi bờ tây campuchia nơi nam phi pon ở phai pi ni khang na hai nơi khnông nú miếng chấm nốt muối sau khi rốt có ban để dây đại thá chùm rung rưỡi ông piêu niêu ai cái nạc cam mặt cả rộp tam đang dục dạng chất đất hai pra cướp một chỗ bái đập bay đặt toàn cam bằng thám nâng chùa IBE tiếng sòng mình men một phê rồi đôi môn tế cứ tiếng sòng một rồi phê rồi person và ca bóch nào nơi khổng bởi tế Campuchia mình miên dự tịch hòa miên này thá miên ca lụi bằng lắm miên ca bọc bằng cháu miên ca sum lót cùng riêng cùng hai bị chia bớt mình ao bớt nào ao cái nạp bạc và trắng cứ sau khi rob nâng chấm rung ao cái nạp cam mình tất cả rob para group mình cho bài rùm miên cả đại toàn cam từ lưu bộc cul rùm miên cả đại toàn cam tiền ca bật thật ca tiền ca bằng cọ tập sầm bát nâng ca vị để giúp xây nơi nông vật tư rob nơi nông sản phẩm rob cứ khi nâng rớp ố kê nâng bằng cọ chẳng ớ chẳng phụ bục cố lúc tay mà đón mình ảo bà sân chia cả bó sân áo nằm bì bò nằm hay bì bò nằm hay bấy mình dự tịch hóa hai phương báp cái nạp bạc bạch hắn cứ dừng để dạc lấy cứ cái nạp bạc lương tiến đài dừng đăng hai tha cái nạp bạc lương tiến mình mến lục thiên xăm đèn si chỉ nẹ nơi bằng chia bị cao khăn bật mến bằng ta ủ đâm cái tệ tắc chật đài bản tỏ vì lộ bộ tiên xong là gì cứ quát ban dốc tập ra cứ tập chất trong ở miền ca phạm đô đòi xâm tệ vị thí tam được dạng ca bọc nó mình men tam được dạng sẵn kriêm mình men tam được dạng ẩm bơ hăng xá đôi rô bọc rung rung bình ban pra chỉ nhật nhồi nụ tệ và dương cũng phụ nhận ní dương ban để dây tràn hỏi được nè dương kết hà dương đo phì trong cái hai môn năng bạch chấp thật ta cả nhà lâm cạn này ca miền ấy trong piêu niêu miền ấy trong bạch chẹt miền ấy trong đó sẽ đây dùng khâm ao tới bị chơi vào đập mày xong chơi cả nhà lâm cạn này ca bóng ôn tàu bớt nó tàu trừ rút bay cái chun để bóng ôn trong ban tàu bớt nó tàu dùng phép ở sa hà phép ở hộp hay đôi chân nhé anh cứ chia sẻ với bao nhiêu, chia sẻ với bao nhiêu, tao bảo cho nó trừ rứa, mà như đã được ngoan, bữa tối hiện bán, rồi còn không nhiều, anh cứ chia sẻ với bao bằng ôn đôi chân nhé, đam mê miền, phàm đồ, lo phàm đồ, chỉ với chỉ miền, xong ao bằng ôn, tao bảo cho nó, anh cứ chia cái tập với bao nhiêu, để những thứ ta thử, đam mê miền, anh có lo, xong rap, yêu với chân khỏi. Bạn, ông quân nhà lâm cảnh ca lúc tới mình nói rôm miền ấy trong thay chỉ được chỉ trong cái đó bạn muốn làm mình chọc xong chuyện.
bạn khi em biên trong sông châu rùm tiết tiết nó còn tẹt tôn chỉ mùi nhát trong nội mùi để khi mình toàn bàn ở nước cứ tẹt tôn chỉ mùi nướng sạp khi bà rốt bàn ông phiêu níu ở sở ma chức ở rộp nâng cả nạ cam ca ở rộp từng mùl tê chùm núi đã thọp để chui tới rọt tha bị ba Campuchia nâng cứ tê chùm núi tận ọt nâng á dục tới chui ông ca sạc công sĩ vil dục tới chui ở scam chôn bà thán chúng tôi chui samakum ông ca samakum xếp trên tiết hai nâng chui cái nạp bạc trắng đâm bay to xú nông nông niêm thuê chẳng nào ở miền đất thị và chia tập tay là không có thể cầm chế nâng chấm nơi xâm khá là cái tiêm tí xã phía bảo rộp nâng cứ tiêm tí oi cả nạ cam cao rộp nâng bắt chùm nuôi bì để chui từ lưu ra thao bị ba là cam bà chí còn lò máu cứ bắt chẳng ngó đầm bây giờ chúng nuôi từng con nó thể chui sừng con cá sừng công sì vấn thể chui cái nạp bạc trắng thể chui cá pi bạc than cho làm lại rồi ấy chúng nuôi là bỏ rốt cứ chui đầm bấy ở miền đất thị và chia tập tay này không có thể cầm chỉ các bạn thấy ở rốt mưa khơi thả lô khôn sáng chúng nuôi vô chúng nuôi nâng tới cứ vô tới đầm bấy bằng plan đất thị và chia tập tay tụi mình chẳng ta chúng nuôi từng con nó việt tơ ban lệ tơ lư nhẹ na bộ côn na đại cầm phong tế to su mà tệ hay prayut bạch chang là bay cà phía là thị bạch chia tập tài cứ cái nạp bạch bạch chang để tơ ban tơ tua chúng nuôi nó hay nhận cà phía bạch để than công sĩ vil hay nâng ông hạ chi bây giờ làm lại nâng hai chân đẹp cầm phong để cà phía bạch để cầm phong để cà phía là thị bạch chia tập tài không có thể cầm gì chẳng ban sập cái nạp cam ca rộp nâng sập phía rộp nâng kế tiêm tia ói cái nạp cam ca nâng đo chấm núi tứ ói nhận nát đây cầm phong té to su là bay cà phía là thị bạch chia tập tài pro ấy របប ហើយ នឹង របប លោក ហ៊ុន សែន នេះ គាត់ មិន បាន ដើ ទួ នីតិ នៅ ក្នុង ការ ធ្វើ ឲ្យ លទ្ធិ ប្រជា តៃ នឹង ប្រសើរ ឡើង នៅ ក្នុង ប្រទេស កម្ពុជា ទេ ផ្ទុយ ទៅ វិញ គាត់ យក ជំនួយ នឹង ហើយ ទទួល ជំនួយ នឹង ហើយ សម្រាប់ លទ្ធិ ប្រជា តៃ ទៅ ទៀត នឹង ហើយ ដែល ជា ចំណុច សំខាន់ ដែល រដ្ឋ គេ បាន ដាក់ ចូល នៅ ក្នុង យ៉ាង ហ្នឹង ដែរ ចំពោះ ខ្ញុំ ខ្ញុំ មុន នឹង ចង់ បញ្ចប់ ខ្ញុំ អំពាវនាវ ឲ្យ បង ប្អូន ទៅ ចុះ ឈ្មោះ បោះ ឆ្នោត ដូរ មេឃុំ ប្រើ បាក់ ដាក់ មេឃុំ បម្រើ រះ hay khiom hiên thiên nia tha mê khum របស់ kana pa phleung tien khiom yeu chom chmuh te chok kana pa phleung tien troy ni khue kot mien chantya bamrae pachea porot mun proprut neu ampeu puk luoy hay bong oun aich nyei tha o muoy na ko doy muoy na khue mun men te bong oun hay piek khmae muoy tie ke nyei tha mwan puong ning srou ve taeng te si srou taeng te ai khiom chong bom phlu bong bon tha chumnoi ni kui chumnoi yol khok pru ai no knong prate barang ba san da nie yei tha mon pong nang srou si srou neak da thvoe ka no knong tania kia barang ki kan luy rob dien ki luy luy os hai mon men de bong bon kui mon dal no knong prate ki mien chbab tu bai mon nang pong no knong srou ko ki a chong chpuh muat nang mon nang kam noy si srou ban dae ning chi chbab no knong prate kamphea ye ko doy khnie nơi bên nào đại ra tháp bị ba mối bộc bật miền tổ la cá bọc cọp tận oi sụp cát tận dưới thì thua cứ bờ tiền nâng mình ai bộc bật nâng bờ bục ở đôi bàn thì mấy khum đại nâng láng cá nằm nai nơi thay na cốt là chia chênh bì cái nạp bạc sừng cua chia chênh bì cái nạp bạc phơi tiền quát mình ai bộc bật nâng bờ bục ở đôi bàn thì đại xá tại chấp đại xá tại tổ la cá đại nè cái nằm nay rồi ngay nị cầm bông ở clo mưa thả bờ sân và cái nặng bạc sừng cua chiết đây cái nặng bạc phơi tiền đây cái đây mì khum quạt từ thưa ẩm bươm bọc lưới kia nâng chắp quạt nâng đòn tiền tua tàn bạc anh ấy hai để thưa ói mì khum cái nặng bạc sừng cua chiết mì khum cái nặng trên vì cái nặng bạc phơi tiền trên tiền nâng mình ai có phơi nâng ẩm bươm bọc lưới vàng plus để chắp bắp để cái nặng bạc chiết chuôn bàn thưa nâng cứ clo mưa mà nói quạt có phơi nâng ẩm bươm bọc lưới rất hay ní cái nạn bạo phá chiến chun mình trai cái nạn bạo phá chiến chun và rất nhiều người phụ nữ bán đời xa té tổ la cá quạt thui cá bầm rải bạc quạt mình ai cắt tu mình trai để nó không bạo phá chiến chun bán đi quạt cắt tu tại mình trai để nó không cào bạo phá chiến chun chẳng hay bán thui ở bờ tây cam bờ chiên nước viêm miên ẩm bơ phụ nữ nước mà ha sen phụ nữ cấm cấm ai đi vô vô bịa xong đây bọc nhóm nâng vô từ chưa từng sử dụng băng phôn bình nứt bị chana đại khôn ánh nhóm sông tiền địa dịch để cà phê để sông bấy từ lúc cà rất đại chi mình trai
ກະຊວງຍຸດທະທົກໍກໍບານຕະເສປ້າມໄດ້ກໍຖ້າມົນຕີລັດຖະມົນຕີກະຊວງຕະຫຼາການອາຍຸການປະລິຍາຍາມຈໍານວນຈຸນການມາຊ្នាំມັນໄດ້ຕຶຖືການໃນក្នុងບິໂຣມາດອງພໍໄດ້ຕຶຖືການມາດອງພໍຈຸນການນີ້ຄະຫມួយຄ້າມັນໄດ້ຕຶຖືການມາດອງພໍອັນນັ້ນຄາຈະຈໍານວນຫນຶ່ງໄດ້ເຈິງເຄີຍຖ້າອຳເພີປົກລຸຍໃນក្នុងສະຖາບັນລັດຄືວີປົກລຸຍຄັ້ງແມ່ນແຕ່ນຖືឲ្យປະປ້ອນລັດຕັ້ງມູນ
ឯកជនគេដេញគាត់ចេញយូរហើយព្រោះអីយើងមិនអាចឈប់ធ្វើការមួយថ្ងៃពីរថ្ងៃដោយគ្មានមូលហេតុបានទេហើយមន្ត្រីនៅក្នុងប្រទេសកម្ពុជាដែលគាត់ទទួលប្រាក់ខែអំពីរដ្ឋគាត់ស៊ីប្រាក់ខែរដ្ឋហើយគាត់មិនទៅធ្វើការជួនកាលមួយឆ្នាំទៅធ្វើការម្ដងជួនកាលកន្លះឆ្នាំទៅធ្វើការម្ដងអានឹងជាចំណុចមួយដែលអង្គើពួករលួយកើតមានឡើងនៅក្នុងប្រទេសកម្ពុជានេះជាចំណុចដែលស្លាប់រស់នៅក្នុងជាតិរបស់យើងអញ្ចឹងបានខ្ញុំអំពាវនាវឲ្យអង្គការមានទៀតឲ្យបងប្អូនទៅបោះឆ្នោតចូលរួមបោះឆ្នោតកុំអស់សង្ឃឹមបោះឆ្នោតជ្រើសរើសមេភូមិមេឃុំណាដែលបងប្អូនយល់ថាគាត់នឹងមានឆន្ទៈបម្រើបងប្អូនធ្វើកដាស្នាមលិខិតស្នាមសម្បត្តិកំណើតអាពាហ៍ពិពាហ៍ឬអត្តសញ្ញាណប័ណ្ណរបស់បងប្អូនដោយមិនយកលុយលើសអំពីកម្រិតរបស់រដ្ឋដែលបានដាក់អានឹងហើយជាចំណុចសំខាន់ព្រោះការបោះឆ្នោតឃុំសង្កាត់នេះគឺជាការជ្រើសរើសមន្ត្រីដែលបម្រើប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានផ្ទាល់ដូច្នេះសំខាន់ណាស់ដែលប្រើក្នុងមូលដ្ឋានមិនមែននាយករដ្ឋមន្ត្រីឬក៏មន្ត្រីក្រសួងណាមួយមកធ្វើលិខិតស្នាមឲ្យបងប្អូនទេគឺមេឃុំក្រុមប្រឹក្សានឹងហើយអញ្ចឹងបានបងប្អូនត្រូវតែបោះឆ្នោតដើម្បីជ្រើសរើសគាត់ដើម្បីឲ្យគាត់មកបម្រើបងប្អូនផ្ទាល់រឿងថ្នាក់ជាតិនៅខាងលើគឺជារឿងមួយបន្តទៅទៀតអានឹងជាថ្នាក់ក្រោមនឹងគឺបោះឆ្នោតគុំសង្កាត់នឹងគឺសម្ដៅទៅលើមន្ត្រីដែលបម្រើសេវាកម្មនៅក្នុងមូលដ្ឋានតតែម្ដងជាបាតគ្រឹះលទ្ធិប្រជាធិបតេយ្យអញ្ចឹងបងប្អូនត្រូវតែចូលរួមឲ្យដាច់ខាតហើយមានសេចក្តីសង្ឃឹមថាគេមិនអាចលួចសន្លឹកឆ្នោតយើងបានទាំងស្រុងនឹងទេគឺមានការឃ្លាំមើលពីសហភាពអឺរ៉ុបដែលគាត់បានសន្យាថាចូលរួមឃ្លាំមើល monitoring ការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជានឹងឲ្យវាមានតម្លាភាពប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានឹងសូមបញ្ចប់ទៅនេះបងសូមអរគុណបាទអរគុណលោកទេមនោរមអរគុណកញ្ញាលឹមកនិកាយើងបានមកដល់ទីបញ្ចប់ហើយមុននឹងបញ្ចប់ខ្ញុំក្នុងនាមជាយុវជនមួយរូបជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលបានផ្ដល់ឱកាសឲ្យយើងជាយុវជនជាអ្នកបន្តវេនចំនួនក្រោយមានឱកាសបន្តកិច្ចការទាំងកិច្ចការនយោបាយទាំងកិច្ចការការបរទេសទាំងកិច្ចការសំខាន់របស់ថ្នាក់ដឹកនាំបានផ្ដល់សេចក្តីទុកចិត្តបានផ្ដល់ឱកាសឲ្យយើងបានទៅធ្វើការទាំងអស់នេះហើយក្នុងនាមជាយុវជនក្នុងនាមជាជនជាតិខ្មែរមួយរូបខ្ញុំសូមអំពាវនាវទទូចឲ្យរបបទីក្រុងភ្នំពេញជាពិសេសលោកហ៊ុនសែនត្រូវតែគោរពញាត់ដែលសភាអឺរ៉ុបទើបតែអនុម័តដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យទួលោកហ៊ុនសែនធ្លាប់ធ្វើបាបប្រជាពលរដ្ឋធ្លាប់អីប៉ុន្តែមនុស្សយើងរមែងតែងតែនឹងស្លាប់មិនថាមុនមិនថាក្រោយហើយការស្លាប់នេះមិនអាចមើលឃើញបានទេមិនអាចកំណត់ទុកមុនបានទេថាយើងស្លាប់ថ្ងៃណាប៉ុន្តែមុននឹងស្លាប់សូមឲ្យលោកហ៊ុនសែនធ្វើអ្វីដែលល្អម្យ៉ាងសម្រាប់ប្រទេសជាតិគឺស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវគឺឲ្យមានការផ្លាស់ប្ដូរដោយសន្តិវិធីនិងយុត្តិដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ឲ្យមានការផ្លាស់ប្ដូរដោយសន្តិវិធីដោយអហិង្សាបាទខ្ញុំបាទអឹងជូលៀងសូមអរគុណលោកទេពមនោរមនិងកញ្ញាក្លឹមកាត់ការជាថ្មីម្ដងទៀតហើយសូមជូនពរឲ្យបាទសូមជូនពរឲ្យបងប្អូនជនរួមជាតិខ្មែរក្នុងឱកាសឆ្នាំថ្មីនេះឲ្យមានសុខភាពល្អនិងទៅណាមកណាប្រកបដោយសុខសុវត្ថិភាពសូមអរគុណសូមជម្រាបលាបាទសូមជម្រាបលាបាទជម្រាបលា